បាទមិនគួរជឿនេះនេះគេថតមើលកាមេរ៉ានេះមើលកាមេរ៉ានេះចាំមើលថតវីដេអូណាចូលយ៉ាអេអីអត់ទេថតឲ្យសំភារសំភារសោះអាសិតអារម្មណ៍មិនដែរពេលនេះអត់បាច់ចិត្តដែរបាច់ចិត្តដែរអាដែរមានខ្សែក្បាត់អឺមកហ្នឹងពីមុនហ៎ KKF ខ្សែក្បាត់សាក់ព័ន្ធណាអត់ទេហើយមិញអារម្មណ៍យ៉ាងណាដែរពេលទៅចូលមកជើងហ្នឹងបាត់ស្មារតីភ្លឹងវាក៏មិនដែរវាមិនបាត់ស្មារតីហ៎ប៉ាំងទៅវាងើងងើងចូលចូលកន្លែងណាមិញនេះក្បាលចូលក្បាលហ្នឹងកហ៎បាទគាត់ថាទឹកទី3ដែលចូលវិញគឺតាមស្ដារដើមហ្មងណាបាទហើយប្រហាក់វាយជាមួយគាត់មិនដែរមើលទៅគាត់ខ្ពស់វិញវិញហ៎តែចង្វាក់ការប្រកួតអីមិនដែរបាទការប្រកួតអត់អីមានតែមានមកតែគាត់ថា3ទឹកអឺ2ទឹកកន្លងមកគាត់ថាយើងឈ្នះបន្ទុកឬគេឈ្នះបន្ទុកគាត់ឈ្នះគាត់ឈ្នះយើងដឹងខ្លួនឯងណាដឹងបាទប្រហែលទឹក3ខំដេញខំដេញវិញតែឃើញគាត់ចាក់ចូលជង្គង់អាវុធគាត់ធ្ងន់ខ្លាំងហ៎ខ្ញុំអីផងតែមោមដែរមោមដែរអឺបន្សិតមួយទៀតណាតែពេលដែលមុនប្រកួតបន្សិតអាចថារៀងឌឺដងជាមួយវ៉ាន់វឿនខ្លះហើយវ៉ាន់វឿនក៏ឌឺដងផ្លែផ្កាមកវិញដែរអានេះគ្រាន់តែជាសិល្បៈមែនទេហើយនៅក្រៅគឺធម្មតាទេថាយើងចេះនិយាយលេងឌឺដងលេងនឹងបាទនេះអានេះតាក់ទាញដែរតែបាទពេលដែលប្រកួតអមិញមានបានតែសួរសុខទុក្ខគាត់ពេលដែលគាត់បាល់របួសជើងទៅគួរគាត់ដល់ថាអីទេដល់អីទេអឺវ៉ាន់វឿនដួលមិញដោយសារតែការទាត់ចូលបន្សិតឬក៏គិតថាគាត់ដួលខ្លួនឯងឈឺខ្លួនឯងខ្ញុំអត់ដឹងដែរព្រោះខ្ញុំទាត់ប្រហែលជើងចូលកលាក់ជើងគាត់ដែរអូទាត់ប្រហែលជើងចូលកលាក់ដែរតែវាគាត់ទៅគាត់អយជាមួយវាយខ្ញុំមិនទៅវាធ្វើឲ្យស្លាច់ទៅស្័យក៏មិនដឹងបាទតែអាពេលដួលចុងក្រោយមានវាយចូលគាត់ដែរអត់ទេអត់ទេអត់ចូលទៅតែត្រិចជង្គង់អញ្ចឹងអាចនិយាយមកថាខ្សែវត្តមួយនេះជាខ្សែសំណាក់ខ្សែវត្តសំណាងរបស់យើងឯងមើលទៅខ្សែវត្តសំណាងអីអានេះអានេះអាចថាដោយសារតែយើងចិត្តចូលរោងការទេហើយអីបើសិនអាចបើហៅប្រាប់បងប្អូននេះថ្ងៃមុនឃើញអាភ្ជាប់ពាក្យហើយគាត់ថាថ្ងៃណានឹងចូលរោងជ័យមើលទៅខែ12ហ៎អាថាវិការដែលឈ្នះពីខ្សែវត្តនេះគាត់ថាគ្រប់គ្រាន់សម្រាប់យកទៅបាចាយវានៅក្នុងថ្ងៃកែនៅហ្នឹងហើយនៅខ្វះទៀតអញ្ចឹងនៅបន្តការប្រកួតដារខ្សែបាត់ទៀតហ្នឹងនៅច្រាំងខែទៀតទឹកប្រាក់ដែលគេឈ្នះមិញបានដែរ3000ណាអូខេហើយមានអីនិយាយទឹកចុងក្រោយសម្រាប់ការចូលរួមលេងជាមួយ Gainsberg ឃើញមុនសិននេះចូលរួមជាមួយ Gainsberg កម្មវិធីធំធំច្រើនណាបាទអរគុណដល់ក្រុមហ៊ុន Gainsberg ដែលបានដល់ឱកាសឲ្យខ្ញុំបានប្រកួតរហូតបាទហើយមានអីអរគុណដល់អ្នករៀបចំឯព្រោះចង់ថាគូនេះមិនដែលជួបគ្នាហើយក៏កម្រនឹងមានឱកាសលេងខ្សែវត្តអរគុណអ្នករៀបចំដែលបានរៀបចំឲ្យខ្ញុំប្រកួតបាទអូខេហ្នឹងហើយជូនពរជោគជ័យបន្តទៀតហ្នឹងសិនអរគុណគុណច្រើន